ថ្លៃដឹកជញ្ជូនប្រេងនិងអូស្មန်នៅតំបន់ប្រចាំបូព៌ាបានហក់ឡើងដល់កម្រិតខ្ពស់បំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រគណៈដែលចំនួនយោធារវាងសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលជាមួយអ៊ីរ៉ង់កាន់តែរីកធំឡើងដល់កម្រិតគ្រោះថ្នាក់យោងតាមទិន្នន័យដឹកជញ្ជូននិងប្រភពពីឧស្សាហកម្មប្រេងគឺបានឲ្យដឹងថាវិបត្តិបានផ្ទុះឡើងបន្ទាប់ពីទីក្រុងតេហេរ៉ង់បានបើកការវាយប្រហារលើកប៉ាល់ដែលព្យាយាមធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រ Hormuz ដែលស្ថិតនៅចន្លោះអ៊ីរ៉ង់និងអូម៉ង់ច្រកសមុទ្រនេះគឺជាផ្លូវដង្ហើមសេដ្ឋកិច្ចពិភពលោកដែលដឹកជញ្ជូនប្រេងប្រមាណ 1/5 ឬ 20% នៃប្រេងដែលប្រើប្រាស់ទូទាំងពិភពលោកក៏ដូចជាបរិមាណអូស្មန်ធម្មជាតិរាវដ៏ច្រើនសន្ធឹកសន្ធាប់បច្ចុប្បន្នការដឹកជញ្ជូនត្រូវបានបញ្ឈប់ស្ទើរតែទាំងស្រុងបន្ទាប់ពីកប៉ាល់នៅក្នុងតំបន់ត្រូវបានវាយប្រហារប្រព័ន្ធផ្សព្វផ្សាយអ៊ីរ៉ង់គឺបានប្រកាសថាច្រកសមុទ្រនេះត្រូវបានបិទហើយកងទ័ពអ៊ីរ៉ង់នឹងបាញ់ទៅលើកប៉ាល់ណាមួយដែលព្យាយាមឆ្លងកាត់ការរំខាននឹងការបិទច្រកនេះបានបណ្ដាលឲ្យទីផ្សារថាមពលច្របូកច្របល់យ៉ាងខ្លាំងតម្លៃប្រេងឆៅប្រភេទ Brent គឺមានការកើនឡើង 10% នៅសប្តាហ៍នេះថ្លៃដឹកជញ្ជូនស្តង់ដារសម្រាប់ក្រុមហ៊ុនដឹកជញ្ជូនប្រេងឆៅធំៗពីប្រចាំបូព៌ាទៅកាន់ប្រទេសចិនគឺមានការកើនឡើងដល់កម្រិតខ្ពស់បំផុតមិនធ្លាប់មានអត្រានេះគឺមានការកើនឡើងទ្វេដងគិតចាប់ពីថ្ងៃសុក្រសប្តាហ៍មុនអត្រាដឹកជញ្ជូនសម្រាប់កប៉ាល់ដឹកអូស្មန်រាវធម្មជាតិគឺមានការកើនឡើង 40% នៅថ្ងៃច័ន្ទបន្ទាប់ពីប្រទេសកាតាបានប្រកាសបញ្ឈប់ការផលិតស្ថានភាពនេះគឺជាផលវិបាកផ្ទាល់ក្រោយពីសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបានបើកការវាយប្រហារទៅលើអ៊ីរ៉ង់និងបានសម្លាប់មេដឹកនាំកំពូលលោកអាយ៉ាតូឡាខាមេនីកាលពីថ្ងៃសៅរ៍ជាការឆ្លើយតបអ៊ីរ៉ង់បានធ្វើការវាយប្រហារសងសឹកទៅលើប្រទេសនៅឈូងសមុទ្រដែលជំរុញឲ្យមានការបិទរោងចក្រប្រេងនិងអូស្មန်ជាបន្ទាន់នៅទូទាំងតំបន់ប្រចាំបូព៌ា